ខ្ញុំបាទសំស្ាយសំលេងតាមថារឿងលោករងណាដែលសួរសួរយកមកនៅទៀតស្ដីឈ្មោះហៅរឿងប្រកបទៅវងសម្ដេចចំពងជាចៅអីស្អីអើប្រត់មកពីឋានបរិយេនគរដែនដីឈ្មោះកលាំងប្រុសចោតថាព្រះមេត្តាកាលគេនៃលុយស្័យរឹងសាទុកគឺអាដំណើរតទៅមុខព្រះកំពុងរៀនសិលបាលីស្ដេចចេះចប់សពនៅវិជាការអស់ពីតាមហាអិសយេព្រះជន្មាយសពថ្ងៃសម្ដេចមកមី16ឆ្នាំហើយអិសយបង្ហាញជាការលោកតាបានជប់ក្រងោកគេយានជំនេះសពក្រងោកមួយសម្រាប់ជីកក្រងោកមើលចំសម្បំអង្ចាព្រោះតែទៅផ្ទះកាយស្លាប់ផាងប្រវែងមកខាងជាងមហន្តាព្រោះតែរស់ទីឡាយសូរិយាលាមេដាទៅលេងព្រៃលាមេដាទៅលេងព្រៃក្រងោកក្រងោកទៅផ្ទះស្លាខ្វោកក្បាលសំយងបានកមូសាដូចអោកតលងដោះពួយសំយងតម្រង់ទៅព្រៃចុះពុតដល់បាត់បតាបរិយកុមារសបាយប៉ុនអីព្រោះតែកំសាន្តក្នុងព្រៃឈប់មិនស្ដីទាំងនោះមកវាអើយបើចង់ចាប់ថ្វាយអើយបែសំដែងពីយក្សមួយទៀតអើយធំនឹងចំជាធំពេកអនុបកាទាំងដោទាំងដេកឈ្មោះក្រៃចាក់ក្រអាសរីនៅលកជំពូលង្ការគ្មានស្ដេចណាមកស្មើដៃអើយយកលោកមានអកាយមហាសីអើយតាយរាល់ថ្ងៃមិនលេខ្ញុំបោះជាង900វាបកែកាយលុះលុបយកនោះខ្មៅល្ងិតដូចជាយប់រៀងអេសូអស់8អនុបសម្បាម៉ាយអស់ចាអត់ខ្លាចបងណណាក្រុមរសៀលជាម៉ោង3មានកូនតែមុំមួយល្អពេញទីឈ្មោះនាងវ៉ាន់ស៊ីរស់បានពីព្រៃសាលាតក់ចិត្តដោយគូរៀមដៃក្រុមតាសៀមម៉ោង3អសរីលាមន្ត្រីទៅភ្នំបាយចាក់ដល់អាម៉ាត់ណៃរកគ្នានៅចាំប្រាសាទវៃនៅចាំវាំង
លស្បែកវាខ្មៅក៏ក្រាំងខ្ញុំបាត់បានទៅឃើញពិតខ្ញុំអាក្រៃចាក់ស្បែកយកកំរាស់មមតាយកលោកកាយខ្មៅលឹងថ្ងៃនោះពិតទៅលេងព្រៃចាប់បានមួយដែកវាបកែយ៉ាងចម្លែកដៃចាប់បានលំបងជ័យកវីបុកហោះទៅសែតដូចគេលដែកសណ្ដៅលោកព្រៃបងដរស៊ីឡាយមកបីអាស្រ័យមិនហោះត្រង់ណាទៅណេដល់លីស្រីលោកតាឯស្រីណងញាតដៃឈ្មោះមហាមេឃប្រកែខ្លាំងពេកគ្រូគាត់ទៅវងមេដាកំពុងចេញទៅលេងបត់ឡងចង់ទៅលេងព្រៃម្ដាយនៅក្នុងឋានសាលាសម្ដេចអោបធីតាដងទុកមកប្រគេនិស័យស្រាប់តែយកអាខ្មៅលឿនបោះពូរិតមកឃើញស្រីអាលោកបោះពូទោអញចាំអីនាងដែលល្អប៉ុងដូចជាសំឡេងចាប់បីយកទៅលោកអញចិត្តទៅនឹងហាញាតដៃបងពូវងវាសំដៅដល់រៀងពងគ្រប់លក្ខគេអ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 ាយសំដេចកាយទៅចោលប្រាក់យកសុបសែតអសើបីចាប់បានឡាយនាងខ្វាត់ក្តាប់វាជាប់នៅបាតណៃអើលោកបងបារាកាយព្រំព្រៃបានដៃក្រុងអាស្រ័យស្រែកហៅស្រីលោកតាជួយផងលោកតាលោកតាស្រ័យចាប់អស់លំហើយស្រីស្ទុះវត្តចាប់ប្រខណ្ឌមកនងបំណងចាប់ធ្នូសប្រខណ្ឌថ្លាប្រងបាយកម្ដងអើយបន្តយៈប្រកែកលោហោះផ្សកលោឋានឥសីហោះទៅសំដៅទៅលឺរូលួនយ៉ាងអាណេះលួនណាយលួនខ្លាំងពេកកាត់គូលេខជាប់ទៅទាត់ថ្ងៃហោះទៅប្រហែលមកសាតស្រាតបើសិនណាឋានមរិយចាយៈចុកដល់ហើយរផែនដីដល់បរិយចម្ពូលង្ការគាត់លេចចុកគ្រប់វិលបះវឹកមកលីវិសែនាប៉ុនគេផ្ទីងកក់លឿនដូចមានដៃថាសម្ដេចកាយប្រកូនណាចាប់កញ្ញាមកវិថានអីអើនាងពៅខ្វាយយ៉ាក្រោអាស្រីយ៉ាតោអ៊ីសែនណាវងមិទាសៃវៃឯងយកដូចចូលមិនទុំពេលវេលុកយុបត្រជាក់យ៉ាអញចូលរួមដលេកអេអេអេយ៉ាងភ័យបាន់ពេកចូលដល់ទីកាបើយកមករួមទលេខបឋមអាចឹងទៅយ៉ាងណានាងពៅវសៃសោកការលើខថាបំដងបានសូម
ំទេពនិកាមកអានព្រំលោកណាធំធំជួយខ្ញុំផងអើលោកជួយឲ្យខ្ញុំផងព្រោះយ៉ាងវាបំណងផងចង់ការប្រាថ្នាគន្ធនឹកឡើងសច្ចៈតែប៉ុណ្ណឹងដល់ដល់ទេវតាលោកអ្នកចាំស្ដាប់នឹងច្បាស់ការគន្ធវលុកយុគកាលណាក្ដៅអាសនាបកោសៃបណ្ដាម៉ាយាអាខ្មៅប៉ែចាប់ម៉ែប្រកតទៅវងសំឡាញ់កាយទៅចោលពងទៅរងចាក់ចេញទៅលេងព្រៃបើអញមិនទៅជួយទេមេគេផ្លន់ព្រមម្ចាស់ហើយអើយបើអញបោះពួយមកសំថីតាមួយសួរអលោកព្រោះពូចាំស្ដាប់សំដីមិនមែនណាយធូរអីបើអញកោសីប្រអល់លោកឡើងអើយបើអញមកយកក្លាធ្វើជាគុកព្រឹងមិនមែនស្រុកយើងនៅនគរចម្ពូលង្ការបរិយឲ្យតែឯងមកចិត្តដឹកអាខ្មៅលឿនមកឲ្យស្នូលដីឯងអាលោកចាំស្ដាប់ស្ដាប់យើងចាប់ពេញគន់តែប្រលុកយកមក8អាសរីគរៀបមកខ្លួនហើយណែពីលៀងអស់អ្នកអស់លៀងឯងរៀបចំខ្លួនប្រាណស្អាងអញល្អចំណានអញទៅគៀងអញទៅកើយលៀបមកសៅអញឲ្យសានលៀងល្អមកដល់ហើយសន្តានឡៃលោកាយប្រពន្ធឡៃពីលៀងទាសាទាសៃនំគ្នាពីងមីងៃនំគ្នារុផ្សាយកមកសៅទៅលៀបមកសាអស់ជាង40ប្រគីមិនមានមកសៅហើយ8នួនឡៃអង្ចាពេញទីសុទ្ធតែមកសៅមី40ប្រគីនៅខ្វះជាការអូណាយ៉ាងចូលទៅដល់នឹងតូបលូតនាងឃើញនាងភ័យភ័យអើយនាងភ័យអីអាសរៃធំមកចឹងអាណាហ៊ានវាមាតវាប៉ុណ្ណឹងហើយចុះអាស្រ័យវាអាម៉េចទៅទៀតអូតាយលោកញាតិយាទៀតនឹងចូលដល់ចិត្តនឹងត្រីព្រោះតែឃើញនៅពូឡាសាច់សាត្រងក៏លោកគេអាម៉ាត្រងក៏លោកគេខ្ញុំទៅចំទោះពងក៏ពេញមុខលវនសាច់ទុនដូចជាសម្លីសម្លូតសម្លាញ់ចិត្តទឹកដល់ប្រសពថ្ងៃនឹងទៅតកង3ឯងអាយ៉ាកូនលោកយើងពងឡោស្ទុះវ៉ាទៅដល់សោះលោកអើយស្ដាប់ចុះចុះទៅគ្រប់រឹកប្រងណាលកង3ទៅបោកដាក់លៀងមកចំោះលៀងគេចខុសពួយមកចំោះទៅដល់កៅអីអាប្រែតាយដេឆៃចិត្តវាកាយអាក្រក់ក្រៃក្រងអាសរីចិត្តបានទេក្តៅហើយចង់និយាយក្តៅលោកអ្នកមួម៉ៅដូចអាគីឆេះអឺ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 
យកកៃនៅមកមានតម្រេះជួលចិត្តនាងមិនបានអីដោយសារនាងសេចក្ដីនាងអំណត់អត់នឹងខន្តីនាងទៅប្រាប់ពីប្ដីអសរីចូលចិត្តបានទេលោកអាយ៉ាងចូលចិត្តនាងហើយបានសោះគេបើចង់មកអង្គត្រង់សិនចូលឈប់សិនមិនទាន់ស្ដីមិនទាន់ណៃចរចាបែកចាត់ការរៀបបត់ឡាទៅលើព្រៃឯងកុនតារាសៀលម៉ោង4ប្រអល់ដឹងខ្លួនថាបងប្រងោកអ្នកកំណត់យើងមកគាត់ទៅវិញអ្នកកំពុងស្ដាច់ចេញទៅព្រៃថ្ងៃនៅភេទជាអស្ចារ្យដោយយ៉ាងសាចាប់មេដាស្រីអើយប្រអងហៅថាកងោកបងចាំអីកងោកកាយទៅគាត់នេះស្័យអាសៀលមក3ដល់លលាហើយក្រាងោកកាយស្លាប់ក្រាបគ្រប់ប្រងឡើងបុកលើខ្នងក្រងោកតើតះស្លាប់ខ្វោកកងោកបោះពុយកាត់អាកាសាហោះប្រហែល6នាទីភូមិសំឡងបានឃើញសាលាបើតែចូលដល់មកថ្មដាបាត់មកដាយសូនសាលាឃើញលោកតាអានាយុំអើយចូលដល់ទៅថ្លៃមកគុំគយស្័យសិតព្រះត្រូលថាចៅអើយចៅអីចៅលោកនេះយ៉ាក្រអាសុរីពីអសៀលឡាយមកមួយយ៉ាងបងពុយចេញមកលេងព្រៃចាប់មេត្តាប្រងកំសងស័យដាំ3យកមកដៃញ៉ាំងទៅបាត់ហើយប្រកបដល់វងត្បាញគុំស័យទៅលោកតាខ្ញុំគណាភ្ញាមេត្តាផងចិត្តគុំណាប៉ុនតងទៅរកផាឡាអាចំណៃចំណែកដូចមិនកិច្ចដល់ត្រង់នោះលោកតាឲ្យយ៉ាងចាប់មេត្តាស្រីតាបោះ3បំឆ្លងឬកង3ចៅអើយកំភៃឯស្រីគ្មានដឹងមិនទៅទេអើយត្រង់លោកកាលស្លាប់វត់គ្រប់មកគំស័យតាយៈអសរីនៅនគរណាឯស្រីថានៅចម្ពោះលង្កានគរស្រុកយៈនៅអសរីនៅក្រុងចម្ពោះលង្កាសែមាវើនៅជ្រុងខាងនេះថ្ងៃត្រង់លោកកូនឯកំភៃត្រូវយើងលេីស្រីប្រុសថ្លៃអីចេញទៅតាមមេដាអីស្រីទៅចង់ចៅអីទាំងពីរស្ដាប់មនីអើយពលអើអីអើយសំឡាច់វិញចាំអីភ័ក្រប្រងអនកែមកគុំអីស្រី
្រសិទ្ធធីយោគលលើខ្លោប្រងោកបាសីកាន់សោកាយសិលបីមហាឯស្័យផ្ដំថាក្រងោកេណែក្រងោកវៃក្រងោកឯងមើលឲ្យច្បាស់អញផ្ដំឯងនឹងឲ្យដឹងស្រឡះល្បិតគាត់ទៅវងបើនៅក្មេងខ្ចីចិត្តឆៅដោយអគីសម្រាប់ទូលីទៅមិនបានអីបើដល់ស្រុកយៈអ្នកប្រាប់ឲ្យគួសំស្រុកអយសុគតុអធំវកម្មអាវុធពេញបរិយបសិនជាដល់ទៅនគរយៈកងោកឯងដាក់តាមច្បាប់ដីអីស្អីក្រឡងស្លាបានជុំបីអសម្ដេចគេបាមៃលីអីស្អីទៅតាមដែរជុំមិស័យស្លាយយងទៅព្រះឯបងហោអាណត្តៃអាសោទៅធ្លាប់ចៅនៅទៅរងឯអាលោកគាត់វងវិចេញទៅហើយបើចង់អញអើយធ្វើអីលោកតាមហាអីស្អីអាណិតចៅហើយខាងក្រៃឃើញសត្វបាក់ស្អីហាព្រួយព្រួយឈរតលលបូតសបោចេញពងវោប៉ំក្អមពួយដល់លោកខ្ញុំបាត់តែមិនកិច្ចគួយគិញបើអង្ហោះដងឲ្យហូរហែកាលព្រះអង្គគោលើក្ងោកស្ដាប់បាក់ស្អីខ្ញុំអើបជាបីលោនឹងដែរបាត់ទៅក្តៅនៅចិត្តអាខ្មៅប៉ែទៅតាមម៉ែកំពូលលង្កាក្ងោកផាស់ជាប់ដងស្ទប់មេក្ងោកដាក់លេខមកម៉ងមកម៉ឺនណែរកក្ងោកដូចជាប្រហើនតែមកជាតិនឹងអត់ញខ្លាចអាណាគាត់ទៅអនឡាញអាសៀលទៅជាក់តែឃើញលកយាក់បងសម្រាប់អង្ការព្រះរាជកាយកូមាចៅមេត្រាឃើញឋានអសរីហោះខាងលើទៅនងពពកសោកជាប់ដងស្ទប់មេឃកងដាក់លេខនេះចំជាលួនក្រឹងដល់លំនតតែព្រឺមេឃហោះទៅលើអំមីខ្លោពេកព្រះអង្គក្តៅណាស់ក្នុងបតីក្តៅនឹងចិត្តយ៉ាក់អាខ្មៅប៉ែថាមិនចាប់ម៉ែមិនក៏មិនសួរថ្លៃលោកយាមកហើយងោកហើយបោកដល់ហើយស្រុកអាកាយចាក់មួយយ៉ាក់ពងចានដូចជាស្និតជេរចាឡាយចានពេកមិនចង់បោកវត្តៀបព្រៀបមិនដល់ដីកងកណ្ដងហើយនគរអាកាយចាក់កលមុំអូនដាក់សោយស្អីរាអលលត់នឹងគោលើខ្នងបាក់ស្អីប្រលោកមាញ់អើយលៀងដីកងោកបាសីខត់ថាឈប់សិនអូឡៃបាញ់មិនបានទេមេបងហើយស្ដាប់បោចុះបោះកាយហើយប្រុសអូនឯងចិត្តសោកបាញ់ភីងយ៉ាក់បាក់ទីងមកលងឹតដីដល់យ៉ាក់ហោះមកឲ្យជុំចិត្តអូនឯងរឹតយឹតសោកឲ្យស្័យស្ដាប់កងោកសិនកំអាបាញ់បើអូនស្រឡាញ់បងជាសែនអីយ៉ាក់ណងងាយវាច្រើនណាស់ខាងលើកក់ចិត្តលងឹតថ្ងៃតាបិចាប់បាននាងពៅចូលទៅដល់នគរបរិយប្រមោកតង់តបមកពីលើក្រមបងអូនឡាយម
មលលមដូចស្នឹកជែកមើលទៅច្រើនដូចមរៀមដៃព្រះអង្គថាប្រលោកបាញ់ទីងឲ្យអាលីស្រុកអាសរីអន្តេកំបានកលោកស្ដាប់បាសីកំមីអាលីដៃអាយ៉ាយងោកកំអាបាញ់អូនកំអាបាញ់ស្ដាប់អញវិសាយជាបងណែកូនបំណងបងកាត់មកពីខែលីស្រីមិនមែនកាត់មកពីកងោកស្ដាប់មកតាយបងអាយុវែងហើយបងតំណល់លោកតាឯស្រីបងចេញមកពីខែលតាអត់ខ្លាចអាយៈសាយបាយចូលអនឡាញចាំស្ដាប់បងខ្ញុំបងអូនឯងបាញ់មកដៃទៅខុកមកត្រូវតែយកក្រងអាសរីយកនេះបានបាញ់មិនបានទេមេតាយបាញ់មកភីងយកស្លាប់ឡប់កាត20បើយើងសម្លាប់20យកក្នុងកាត40បើយើងសម្លាប់40អាក្រោប៉ែនោះមកកាត8យកចេះបានដែលធ្វើឡើងក៏អត់ពីដីដល់យកមកជុំចិត្តអូនឯងរត់ញាបពូសអីស្អីអូនឡាយអូនកំបាញ់អីចាំរកឱកាសណាឲ្យស្រួលប្រទេសចាំចោះទៅដីបាញ់យកចោះអើបាញ់ឡើងយកគ្មានអង្គយើងទេបាញ់មិនបានទេគាត់ទួងអូនឡាយចំពងត្រង់ស្ដាប់បងឲ្យដឹងសំដីក្រែងលោទាសតាយកធ្លាក់ត្រូវមេត្តាអូនថ្លៃមេត្តាបងនឹងសតាមិនបានទេអីស្ដាប់បងឲ្យដឹងហើយសំដីក្រែងលោធ្លាក់ពីទាសពីក្បាលយកធ្លាក់ទៅត្រូវមេត្តាយស្រីបើចង់ស្ដាប់បងឲ្យដឹងសំដីក្រែងលោមេត្តាយស្រីយើងមកពីឋានសាលាបើយើងមកយកមេត្តាអាឡូវបើមកដៃអស់សង្ខៃបើម៉ែស្លាប់ទៅអូនណៃចំបងយើងទៅហើយហើយអង្គតចុះកាយក៏ដល់ដីក្រំទៅដល់ក្រោមដើមជ្រៃក្រងកាយបាក់សីទៅយើងក៏ឲ្យខ្លួនសិនណែខ្លួនកលាប្រានកៅក៏យ៉ាងជួជាយកខ្មៅក៏ត្រាក់ចូលសើកាលាក់មកឲ្យទុកត្រង់ណាឲ្យដល់កិច្ចឲ្យដល់កកំជួឲ្យដល់កែយកឡងសង្ស័យអូនឯងស្អែវិជាការកលាជាយកមួយវិស័យសំដេចកាយចាំត្រែងប្រងចុះកាយដល់ដីសូត្របលេកលាប្រានបលាសើវិជាការប្រងកលាយយៈកំឡះអើយកលាយយៈកំឡះអើយរូបរាងកលាស្រស់ក៏ប៉ុនមុខមកខោយៈមុខមកខោនោះវិស័យអញ្ជូលដល់សែមហាកំឲ្យយៈណាអសោវិស័យសំដេចកាយលេចាំត្រៃចូលមរីក្រុងអាសរ័យអ្នកផ្សារបោះភីងមកចិត្តអូមកកកល្ងិតមើលប្រកបទៅវងអោទៅចាំត្រៃប្រងសូត្រខ្សែវិជាការយៈកលាប្រអត់យៈណាដល់ប៉ុនមេដៃអ្នកផ្សារផ្អើលឈូឆោមិតស្ទើរតែនឹងបាក់តប្រងចូលដល់ផ្សារត្រៃអស់ទីឡាយមក
លកយក្រឡោកជាពីឯណាស់ប្រងសុសែតសិលបល័យកលាខ្លួនស្រេចដោយប្រាថ្នាចូលតែមហានគរបរិយាយពេលយើងបះមកឲ្យដោយមិនរឹមដៃមើលមើលអង្គម្ចាស់ក្រៃអើយជាប្រុសកែប្រុសអីមកពីផែនដីល្អចំណាប់ហើយមួយឈរកាយភ្លេចខ្លួនតរមកបួនបានបើកក៏ភ្នែកឯងស្លាញ់ក៏អោយពេកយ៉ាងមកក៏ដូចមិនរាំដែរមួយឈរដូចជាគេងាប់ចោលមួយអោទៅណប់នោះមិនដឹងអីណែតាំងវាសៀវដល់មកបីអាឡូវដល់ថ្ងៃរៀបទៀបអើយប្រផុសប្រីចូលរាត្រីអាឡូវនោះហើយកងោបដល់ហើយកងោបបោបើចឹងយើងសូត្រសែតបាលីដើម្បីចូលយកពមេតាសំដំយៈអសរាកំឲ្យបានដឹងទៅប៉ុនមេដៃបើចឹងកងោបបោដាក់គេថាដូចចេះពីតាមហាយស្អីកងោបក៏សូត្រសែតបាលីពេលយប់មកមួយបីចូលដានដែរនិយាយឲ្យវិញចូលតាមដៃយ៉ាងហើយសុខសាន្តវិជាការថាគុំលោកគ្រូចាមហើយសីសតេងអេអេអាយសុំប្រោកទោសសង្ឃាត់ទៅខ្ញុំសុំសូត្រសែតបាលីអើយអ្នកតាំងពីបេតដានសាដានមហាកំសាន្តចៅក្រោះពេជ្រស្ដេចមន្ត្រីបណ្ដាលសារិកាខាពីតាអស់មិនស្អីអេយ៉ាក់ដេកគឺរស់សមកគឺដោយត្រូវសារសម្បំមកទូចអាធំដេកក៏មិនភ័យលោកគោអាក្រៃចាក់ព្រឹកជាមានបំបបមីកតោសើកសោអត់នៅបដូនៅកសីអេលោកបាលម៉ោង8ថ្លែងពីមេដាជាស្រីអសោកយតាំងប្រតិ7ថ្ងៃសោកនឹកកូនដល់ណៃស្មាណាមកតាមមេដាកូនសំឡាញ់កូនណៃកូនសំឡាញ់ប្រកបទៅបងឯងអ្នកទុកមិនឹងទេដងរៃឯងយើងទូកពងវាសាប់ក្លោកនឹងគាត់ទៅវោអីស្អីចូលដល់ទៅពេនសំឡីលោកអនសិលស្អីឆ្វាយមកគុំមិនមានអីមានគុណប្រងកំសោកគុណមកដល់ហើយប្រម៉ែម្ចាស់ហេគុណមកដល់ហើយណាម៉ែម្ចាស់ហើយមានកៅអង្បាក់លេបឡើងស្លាស់គលេខឹងបត់នៅសែនអីអើយកូនអើយនឹងកងោកមកពីស្មោមានប្រុសថ្លៃថាកូនអើយពីថ្ងៃដើម្បីសុំយាងនៅឋានសាលាអើយចៃព្រះនាងរៀបចំប្រាងកៅកយ៉ានចុះមកវិលប្រាសាទអើយប
ភាសាស្អាតស្អាតកូនលើកន្លោកសត្វបាសីកន្លោកដូនអើយកុំអើទៅនៅកូនយ៉ាងអាស្រីកូនអើយប្អូនអើយកុំអើឯងល្បិតលួចចាប់យកពមេតតាឥឡូវត្រូវការវ៉ាន់ស៊ីស្រីប្អូនអើយចាំយកអីទៅទាញដៃយកទៅទេទៅទេរៀងទៅទៅកូនអើយកូនប្រុសកើទៅទៅកូនប្រុសអណិតតែកុំយកកូនគេទៅអីក្រៅថាកុំមានណាកុំនៅកុំមិនតាន់មានប្តីគាត់ទៅវងមិនស្ដាប់មានដែរស្ដាប់តែនៃសត្វក្រងតែចូលដល់ក្នុងមន្ទប់ពេអើយអាយុមក9ហើយកលេចខើញសួនវ៉ាន់ស៊ីសាដោយសំឡីក្រោកឡើងអូនក្រោកបងមកហើយបងអើយវ៉ាន់ស៊ីលសោប្របាមីក្រោកឡើងខើញវិចក្រៃពេញប្រទីណាស់ប្រងអើយចុះពីណាគេល្អចំណាប់ប្រងលូប្រហទៅចាប់ដៃអូនណាយអូនស្រីវ៉ាន់ស៊ីនីកញ្ញានាងថ្វាយបង្គំដល់ព្រះបរមព្រះអិនព្រះព្រំឬទេវតាលោកមកវិឆានាឡើងប្រាំងប្រាដល់ពេលយប់ទៅសំរងថយសិនទៅទឹកលួងខ្ជិលលោកជ្រាបដល់ហើយពីសាយសៃបងនៅហើយគាត់ទៅវងសម្ដេចចំពងជាចៅឫសីបងចូលមកដល់ធាននីបានឃើញរូបនឹងវ៉ាន់ស៊ីល្បិតអពុកអូនចិត្តអាក្រក់ក្រៃទៅចាប់យកប្រមាថាមកពីសាលាម្សិលមួយថ្ងៃឥឡូវបងសុំឲ្យលើកស្រីទៅឋានគាត់ដីស្រីវិញហើយសីខូនក៏ទៅវងសម្ដេចចំពងពេញវតីណាអើយក្រណោបងចាំអីមិនចង់ក្រណោបងបាក់ស្រីអើយដាក់អក្រីទុកអីយ៉ាងដាក់អក្រាឲ្យបីដាលាងវ៉ាន់ស៊ីអាចឲ្យលើកតបចេញវិធាននេះយើងយកទៅឋានបរិយវ៉ាន់ស៊ីយើងចូលមកដល់ក្នុងសាមាបាច់រៀបការបាច់ឲ្យថ្លៃបើយកមិនពេញប្រទីឲ្យលើកសេនីទៅធូរចំបងដល់មកដាក់អក្រាសាសតនាដល់អញមកលេងឯនឹងអញមកម្ដងមកតាមមេដាអញស្រីឈ្មោះនៅបូនៅឋានសាលាឯខ້ອຍកាយដល់តាដែលយកមេដាមកចោលចង្រៃឥឡូវអញចូលយកពមេដាយធំយកកូនក្រមុំមិនឲ្យថ្លៃឯងអាការតែប៉ុណ្ណឹងប្រអងគូក្រងសាត់បាក់ស្រីឯងអស្ចិលអីម៉ោង3ប្រអងចាស់កាយវាក្រុងក្រៃស
ម្ដេចពីចោមត្រៃបារមីសណ្ដៅអាស្រមអត់មាននរណាដងទីមីបងាយក្នុងអាធិស្ងាត់ទីសម្ដេចគ្រប់ពរិស័ទទៅហោះកាត់លើអាកាសាចេញមកដល់ពេលយប់ពេលប្រលប់យាក់ទៅសម្ដំសារវិជាការសម្ដេចបាមីនាំមេត្តាស្រីមកដល់សាលាព្រមតារលាយរះថ្លាបញ្ចេញលឺព្រះសូរ្យាក៏មកបានដល់ឋាននិស័យព្រមទៅដល់ចុះមកដល់ក្រឹបពើអីស្័យនិមន្តមកមកដល់ហើយណែចៅហើយគាត់ទៅវងចេញពីគាត់ដីណាកាលបានមកហើយវៃអីស្មានដែរមកកាត់អីក៏ទៅកាអីកំភៃខ្ញុំក្តៅក្នុងប្រទេសយ៉ាងក្លាប់ផែនដីអាយ៉ាងវិញតែលោកតាខ្ញុំក៏ណាខំខ្លាំងណាស់មេត្តាជាម្ចាស់អាលោកបកលឲ្យតាឲ្យស្អីហើយនឹងលៀងបានស៊ីអនរីទៅយមហាស្អីបានមកកាយថ្មីថ្មីខ្ញុំសុំលាស្អីទៅតដៃនឹងអាក្រៃចាយគាត់ទៅលួងលោមថាអនឡៃនៅនងមេត្តាបងសុំទៅតាវ៉ាបងក៏ធ្វើសឹកស្ងៀមសង្គ្រាមជ័យអូនអើយនៅចុងប្រកៃនៅនងឫស្សីអនឡៃកុំនឹកប្តីបងក៏ធ្វើកោយសង្គ្រាមជ័យនៅវ៉បីបងប្អូនអូនបានស៊ីនៅផ្ដំថាបើបីតាលើកតបមកប្រងកំតវ៉ាបើឃើញបីតាសុំទោសអវិជ្ជក្រៃធ្វើម៉េចក៏ឪពុកមានគុណទាំងអន់ជាងផែនដីប្រងកុំអើយតដៃសុំប្រណីតវ៉ាន់ស៊ីទៅនឹងក្រងោកបោះពួយខ្វោកផ្ញើមហាស័យមេត្តាលកត់ដីដោយប្រាថ្នាបោះពួយកាត់អាកាសស័យដើម្បីចាំផ្លូវអាសុរាក្រំតែដល់ក្រំជ្រីសារិខាមានថ្មដាក្រំលុកមួយព្រះអង្គនៅចតស្នាក់អាស័យឈប់មិនស្ដីតំណេះគួរផ្នែកមិនទាន់បែកចែកពីជាបុតចៅអីស្័យបើចង់ចាត់ចែងឡែងពីយៈអាខ្មៅក៏ក្លាក់យៈនៅលេខថ្ងៃក្រោយតែថ្ងៃនោះថ្ងៃរះគូអញ្ចាញ់ដៃវិលៀងទាសាទាស្័យដែលត្រូវសំដំមីសັບគូក្រងោកដល់សាបសំដំមីមកដេកថ្ងៃនឹងដល់ម៉ោង8មានអាខ្លះដល់ម៉ោង9ដេកភ្លេចខ្លួនក៏មានដល់អីយើងអោលោកអោអ្នកកាយកំសោះស្អីយ៉ាងបោះបោកយើងពេញដៃព្រឹកម៉ោង8រះក៏ឡើងក្លាស់ស្រែកអើយពីលៀងក្លាស់ស្រែកទៅនៅពុកបាត់
អាខ្លះរត់បលស៊ីក៏បាត់ដែរបាត់តកូនបាត់តម៉ែបើចង់ទៅទូលវិចាក់ក្រៃប្របាត់ក្រៃចាក់អាសរាគលលើសែមកបែបមិនដឹងអីពេលៀងទៅវិច្បងហាសកទេរងយំមកកើដៃតាក្រាបទូលប្រកាសលោកណាណាយកបាត់ហើយកូនជាស្រីយ៉ាងបានសង្ស័យដល់បាត់ទៅកូនស្រីអសរ័យវ័យស្គាល់ប្រមល់តបមកឃើញអក្ការសាសពបុតគាត់ទៅងសម្ដេចចំពូលនៅណាអីស្អីអាឡុងគេមកយកបំមេតតាគឺនាងពូអញទៅលួចគេមកពីម្សិលមកថ្ងៃអាឡុងគេយកមេតតាទៅថានីស្អីគេយកកូនស្រីទៅទេទៅទេមកយ៉ៃគាត់ទៅងអាក្មេងអត់ក៏ប៉ិនជាងាត់ចាប់ក្តិចហូតយ៉ាងនេះហ៊ានមកតាវិសោធក្មេងល្អិតក៏ប៉ុនមីដៃវាចង់សែណាទៅពីណាក់មួយឈ្មោះសហសច្ចអាយ៉ាក់មួយឈ្មោះសហសណៃអាសហសច្ចអបកែខ្លោពេកទៅយាមក្បែរមេជប់មកស្រទាប់ហើយក៏លបៃស្គមមកតបយំអីណែនមេយោចានៃចង់យីចានពេកអាកាសដេកក្នុងសមុទ្រទឹកប្រៃក៏ទៅលឺស្គរវៃដល់មកភីងបោះអលីងមកអាងឹតថ្ងៃប្រាបាតៃបើចំត្រីយកឲ្យច្រើនដូចជំរាមដៃយេវានឹងកើតអតៈហើយបងតបីឯកោក្រុមមួយបែបធំជាងគេចំណាប់អាណងវបកែកាយមិនចេះងប់តាំងទៅកើតមកលីទទងជិះហៅវាសត្វទៅអៀនប៉ាន់អើវាសត្វតាសាំងកសៃអាមួយវបកែកាយខំកៃហ៊ានទាស់ផែនដីធ្វើនំបែនេអាមួយវបកែខំពេកហ៊ានទាញមេឃមកធ្វើមុំអាលោកចេះមកពីលោកគ្រូអូគាត់ប្រាប់លោកយាក់ក្រុងអាសរីតើវាខ្ញុំមកឯនៅតូចកំថាខ្ញុំខូចជាកូន8យ៉ាងបាក់ដូចជំរាមដៃលួតថ្ងៃអត់ឃើញអត់ទេបៃស្គលឡងណាមកភីងបោះអាលីងមកវាលេចថ្ងៃយកច្រើនក្រាស់ក្រៃបោះពួយជប់មកដែនសមាជើមកដល់ថ្វាយមកគុំព្រះបរមលើលោកកាមានហេតុតែយ៉ាងណាបានជាខ្សត្រាប្រមូលតបទេក្រៃចាក់នឹងទុំដីគ្រប់លឹកមកខាងឈៀងមកយកថាអាតូចលួយកូនក៏មុំទៅបំបាច់សួរម៉ែបំបាច់សួរឪអានឹងគាត់ទៅវងគេចៅឯស្រីមេបានទីគីល្ងាចបុរដ្ឋអ៊ីបាត់យ៉ាក់ក្តៅប្រមាណសង្កាត់ឥឡូវតបមកដូចមានដៃបើចង់តបពុកតែតបទឹកវិញពេលទឹកមក8មិនបាច់ចាំហើយហោជ័យកានមន្ត្រីទៅវៃស្រីសិនណា
អើយលោកអម៉ាយមានយាក់មួយមេតបមិនដែលងាប់ទេ5លើកហើយអស់លោកអស់ញាតលោកអើយអានឹងឈោះវាសាងសណៃមកដល់ថ្លៃវិញគុំព្រះបរមពុអង្គគុំភ័យទៅចំឡំកត់ដីចាប់អេសីយកមកមុនគេកត់ទៅចប់ខាងលើមើលប្រមាណដឹងច្រើនសមុទ្រខាងក្រោមច្រើនបំផុតអត់វល់នឹងបងនឹងទៅលើធំអើយចាំយធំមកមួយទូភ្នំហោះប្រមុនគេនំរងពងទឹងអាគ្នេលោកកាយផាលបាក់សាបអើបាក់សៃដល់លើកដល់រលំចង់ឈើធំធំចង់ព្រឹកកំតិចនឹងព្រៃយ៉ាក់ដងប្រមាណសមុទ្រសុទ្ធឲ្យកក់ចិត្តល្ងឹតឃើញថ្ងៃអូម៉ាយចាំសន្ធឹកមួយយ៉ាក់បាក់គ្រឹកមកកក់ដូចម្រាមដៃអ្នកតាស្គមស្គមសៃខ្ទមទៅលើលេចថ្ងៃមកលើច្រើនខាងក្រៃអើយប្រកាសទៅវាយបាមីនៅក្រំដើមជ័យដល់ងោកបាក់សៃអូនៃដល់ហើយអូនៃអូនដល់ហើយអូនៃបាយាក់ចានម្លងម្លងបើចង់អូនប្រឹងចាប់សរព្រំប្អូនណៃបុនបពន្ធភ្នំឡើងគង់លខ្នងកងោកសាត់បាក់សៃចាប់សរប្រខាំខ្លារះសារាមកឲ្យដឹងដៃប្រកបដល់វងលឹកដល់គុនអីសៃបើយ៉ាក់មកចានហើយខ្លាំងក្រៃឡើងបាក់សៃខ្នងកងោកគេហើយកងងោពទៀតលៀតទៅខ្នៅនឹងយ៉ាងដោយអាគីក្តៅដោយមហាអាគីយ៉ាងមកមូលមីប្រងគង់លើខ្នងបាក់សៃអើកងងោកាយកងងោកាយមកកាត់មកធ្វើយសែនៃប្រមាថដៃចំត្រៃកាន់សរសិល3អាស្រ័យបាស់ចិត្តមកចំជុំណាត្រៃចាក់ជីលើកន្លងដំរីបាំងដៃធ្វើអាណាឈ្មោះគាត់ទៅវងអ្នកណាមួយពួរអួតតែខ្លួនចៅឫសីពួតតែឯងនឹងប្រកែបំឲ្យយោម៉ែម៉េចមិនប្រាប់អញឲ្យដឹងសិនដៃឯងឥឡូវបើសិនយកលោកពូជាមេត្តាឯងទៅចុះអញមិនថាអីក៏ប៉ុនហាត់ម៉េចអាក្មេងខ្ចីលោកដៃយកកូនកំមអញណាស់ទៅណែអាយ៉ាស្ដាប់អញនឹងឲ្យបានជាក់កុំបខុយគេពេកអាខ្លៅប៉ែកាលឯងទៅសាលាទៅចាប់មេដាអត់គេដឹងដែរឥឡូវគេមកយោម៉ែយកកូនអាខ្មៅប៉ែបាច់ប្រាប់ទៅអីអីថាតើប៉ុណ្ណោះ
យកកវយស្វាណាចាប់កុំាយកកងកៃគៀសណាចូលមកឲ្យកោអូចិត្តលឹកនឹងថ្ងៃចាណាច្រាមពេកបាំងមេឃដងប្រហែលថ្ងៃកងកចូលណៃកុំភ័យចាំមើលកងកបាក់ស្វៃប្រយុទ្ធទៅស្វៃរះយ៉ាងមកបាយាក់ម៉ោយតាមចិត្តកងកឥតភ័យម៉ាស៊ីនចុះអើយអើយចូលមកជាមួយអញរស់ដាក់ឯងឲ្យចំខ្លោឲ្យតែឯងចូលមកតដៃប្រយុទ្ធទៅស្វៃលើកមកបងអើយហើយបងយកចានកន្លងមកពេញដៃវាដកតែវើយស្ទុះមកពេញកងកយកទៅឆាបងខ្លាចអាពុយសត្វបាក់សាក្បាលតែឯងចៅឫស្សីវាតែឯងមកប៉ុណ្ណឹងច្រាំដល់ឆ្អឹងយកជាមួយគ្នាអីឯងអាឡូឯងមើកងោកបាក់សីយកមកកោកដូចមានដៃមកចាប់បាក់សីកងោកសត្វទេស្លាប់ខាងយ៉ាងទៀងជាង10000តើឡោកទៅធ្វើរកបើនអត់មានខ្លាចប៉ុនមេដៃប្រយុទ្ធស្លាប់អោយហែងទៀងចោលដឹងដៃកូនប្រុសចៅស្រីឯងរងមិនទាន់បាញ់ក្រោអាសរីទុកអោយបាក់ស្រីគីឡូមើគាត់តែប្រយុទ្ធក្រពើអើយគៀបបយ៉ាក់កំណោកូនណែនក្នុងសមុទ្រដែរបាត់មិនដឹងយកកាប់មកវិញឆ្នាំអីអើយគាត់ទៅរស់មកពេញរៀបអលីងទៅទឹកប្រៃគាត់ក៏ងោកពធូស្លាប់គ្រឹបផុសពង្វត់ដូចមរៀមដៃអើយយកនោមិនលធូអីក្រុងអាស្រ័យប្រកែខ្លាំងណាស់ចុះដូចជាខ្ញុំបានជម្រាបតាំងពីជន់មុនប្រគុណណែថាយកនឹងងប់ឡប់កាប់20លោកគេអីស្ដីស្លាប់20កាប់40យ៉ាក់នឹងអាខ្មៅប៉ែមានបុនមានបាមៃអុយបបកែម្លឹងម្លឹងយីមើកងោកនឹងតើនឹងតដៃអើបបអូនណៃកំសងសៃចាំមើបាក់សៃតដៃជាមួយនឹងយ៉ាក់គេចាំមើបាក់សៃតដៃជាមួយយ៉ាក់គេ